មកធំអូហាក់បងអេអាចុំមកអីអូយអូយបាយឃ្លីបាយឃ្លីមីមាវបាយឃ្លីនេះកន្លែងវាលេងនេះគ្នាអឺចាស់មួយមកយើងវងមកកូនប៉ាខ្ញុំហ่ะតែនិយាយផងគេទៅគេទៅណាទីទៅទីទៅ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 ចាំមកលេងតែមិនស្អីខ្ញុំគេលេងខ្ញុំលេងតែអោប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 អត់ពីមៅវិញមកញុះពោះមីមៅម្ដងទីត្រិតតិតមកកុយនេះពីរនាក់កុយទៅលេខ1បេបេចេះ1អា1កុយไอ้กำมึมกอืมตะมื้อนูปะเปะដាក់ដៃ2ให้เปะสัตว์ทูสัตว์ทูกอยจังไงแกเปะจิสัตว์ทูสัตว์ทูสลายเวดดุกโกญะจังไงบักเล็กบักเชียวยังไงนะเฮ้ยไหนเว้ยมีเมียวគេញ៉ែបើខ្លែកូនដែរវាកូនចាមិនសេកអត់មើលអីអត់មើលតាមគួតចង់ចង់ទៅលេងអឺអឺអឺនេះឆ្កែនេះនេះឡើងឆ្មាអត់តាំងឆ្លាញ់តិចតាំងឆ្លាញ់បាក់សៃកមើលវាទៅបាក់អោផងដូចដូចស្រីខ្ញុំស្លាញ់ស្រីឆ្កែស្រីនេះគឺវាអោវាអីមិនធំទៅបាញ់តែក្អូបទៀតតែមីស្មានេះអាចបាក់អេមីស្មានេះបាក់តែវាមីជីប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 វាមី1 2 3 1 2 1 2មីង2តែមួយជីបមីង3ខាងលើមីង3ជីបអឺនេះចេះលេងដូចចាប់ដែរវិញលេងមិនអាចហៅឡូป๊า